ដាវកកកទៀតហើយពេលនេះលោកឈៀងវិបុលថាលេងកំខឹងខឹងកំលេងនិងបានបញ្ចេញអត្តបទព ਿਆ ពណ៍ជាមួយនឹងដំណើរការនៃការរកការពិតរឿងលោកបឺតសម្្រាច់របស់អាយ៉ាដាំសៀងណាំថាថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងដោយអាយ៉ាដាំសៀងណាំបានបង្ហាញរូបភាពស្ត្រីមួយរូបដែលមានមុខមាត់ស្រស់ស្អាតបែបកូនកាត់ចិនឡាវខ្មែរដោយបានបញ្ជាក់ថាជារូបថតរបស់អ្នកស្រីធីមវិចរាមន្តាយបង្ការរបស់លោកបឺតសម្្រាច់ដែលត្រូវបានអតីតរដ្ឋលេខាធិការ សួងបច្កម្មនៃសាធារណរដ្ឋប្រជាមនិតឡាវបានរាយការណ៍ទៅផ្ទៃត្បិតថាក្រុមគ្រួសាររបស់តារាសំលេងមាសស៊ិនស៊ីសមុទ្រដែលមានចៅស្រីនិងក្មួយប្រុសប្រកាសមិនទទួលស្គាល់លោកបឺតសម្រាប់ក្តីតែរហូតមកដល់ពេលនេះរឿងរាវរបស់អតីតកីឡាករបដារូបនេះនៅតែមិនទាន់ស្ងប់ស្ងាត់នៅឡើយនោះទេកន្លងមកអាយ៉ាដាមសៀងណាំក៏បានប្រកាសថានឹងចោះទៅស្រាវជ្រាវដោយផ្ទាល់នៅប្រទេសឡាវនិងប្រទេសថៃដែលជាទីកន្លែងម្ដាយរបស់លោកបឺតសម្រាប់គឺអ្នកស្រីធីមមិជារាធ្លាប់រស់នៅអ្វី ដែលជិការចាប់រំនៅថ្ងៃទី18ខែតុលាឆ្នាំ2023ឯកឧត្តមសៀងណាំបានបង្ហោះរូបថតស្រីម្នាក់ដែលមានរូបឆោមស្រស់ស្អាតសោភានិងមានតម្រងមុខជាកូនកាត់ចិនខ្មែរឡាវដោយបានភ្ជាប់ជាមួយសម្ដែងថាខ្ញុំបានរកឃើញរូបថតរបស់អ្នកស្រីធីមវិចរានិងរឿងរ៉ាវពិតរបស់ក្មួយបឺតសម្ប្រាច់ឲ្យទៅទៅភាពទាំងស្រុងនៃការចោទស្រាវជ្រាវស៊ើបករណីក្មួយបឺតសម្ប្រាច់ក្នុងនោះដែរឯកឧត្តមសៀងណាំក៏បានសុំឲ្យមហាជនរងចាំទស្សនាចំពោះរឿងរ៉ាវនេះពីអ្នកស្រាវជ្រាវក្រម យោងតាមការបញ្ជាក់បន្ទាយរបស់អាយ៉ាដាមសៀងណាំបានដឹងថាការដែលរកឃើញរូបថតអ្នកស្រីធីមវិចរាគឺដោយសារតែអ្នកស្រីកេសុនភេបសុំបានដេតនិងលោកនុម៉ាចភូទិស័នអតីតរដ្ឋលេខាធិការក្រសួងព្រឹទ្ធកម្មនៃសាធារណរដ្ឋប្រជាមានិតឡាវដែលជាអ្នករិះសាទករូបថតនេះត្រូវបានរកឃើញនៅក្នុងទីក្រុងវៀងចັນនៃប្រទេសឡាវអាយ៉៉ាដាមសៀងណាំបានយករូបថតនេះនៅថ្ងៃទី16ខែតុលាឆ្នាំ2023ជាមួយនឹងការរកឃើញនូវរូបថតរបស់អ្នកស្រីធីមវិចរាក៏មានការអបអរសាទរ ទៅពីសំណាក់នៅលេខបណ្ដាញសង្គមមួយចំនួនដោយអ្នកខ្លះបានជឿជាក់ថាជារូបធររបស់អ្នកស្រីធីមវិចារាដែលជាម្ដាយបង្កើតរបស់លោកបឺតសម្្រាច់ប៉ិតប្រកាសមែនអ្នកខ្លះទៀតបាននិយាយថាមានតម្រងមុខនិងភ្នែកស្រដៀងទៅនឹងលោកបឺតសម្្រាច់ចំណែកឯលោកឈៀងវិបុលដែលជាអ្នកស្រាវជ្រាវអសរសាស្ត្រខ្មែរក៏បានធ្វើការវិភាគវេជ្ជញាកស៊ើបអង្កេតរឿងរ៉ាវលោកបឺតសម្្រាច់ដោយដាក់ចំណងជើងថាតើធីមភេលីនហៅបឺតសម្្រាច់ជាកូនអ្នកណានៅថ្ងៃទី21ខែតុលាឆ្នាំ2023 លោកឈៀងមីបលបានធ្វើការបង្ហោះសាសថាសិក្តីរីកា6តម្ពួរដំណើររោគាពិតរឿងក្មួយបឺតសម្ប្រាច់សរសេរដោយអាយដាមសៀងណាំលេងកំខឹងខឹងកំលេងនិងបានភ្ជាប់ជាមួយអត្ថបទ1ដែលមានចំណងចឹងថាខ្삽តាមអន្តរបណ្ដាញនិងខ្លឹមសារទាំងស្រុងដោយតទៅជូណានឫជុនខ្មែរជាទីគោរពរាប់អានប្រកាសជូណានឫជុនខ្មែរនៅចាំហៅថានៅក្នុងអរំកថានៃអត្ថបទសើបអង្កេតស្រាវជ្រាវតើធំភេលីនហៅបឺតសម្ប្រាច់កូនអ្នកណាខ្ញុំបាន ការប្រយោគថាមើលឲ្យជាក់សឹមញាក់ចំចើមប៉ុន្តែខ្ញុំសង្កេតឃើញថាបន្ទាប់ពីអត្តបទចំនួន6ទំព័រដែលជាសេចក្តីរាយការណ៍ក្រោមចំណងជើងថាដំណើររោគការពិតនៃរឿងខ្មួយបឺតសម្រេចសរសេរដោយអៃដាមសៀងណាំចុះថ្ងៃ18ខែតុលាឆ្នាំ2023បានដាក់ផ្សាយជាសាធារណៈនិងយកមកអានដោយខ្មួយវីរៈវារនីរួចដាក់ផ្សាយក្នុងគេហទំព័រ Facebook និងឆាណែល YouTube ផ្លូវការនៃក្រមដំណើរខ្មែរជំន ਾਨ ជំនន់ខ្មែរមួយចំនួនពុំបានយក ទុកដាក់បានខ្លំសានៃសក្តិរិការនោះឡាយផ្ទុយទៅវិញអ្នកទាំងនោះញាក់ចិនចើមព្រើតព្រើតក្លាសស្រ័យបន្តោថាច្បាស់ណាស់ក្លាសលើកសរសើរអាយដាមសៀងណាំដែលបានដាក់ខ្លួនលោកដៃធ្វើជាអ្នកស្រាវជ្រាវដោយអ្នកស្រាវជ្រាវដតីដែរលើសពីនេះទៀតជួនណានដូចជុនខ្មែរដល់ច្រើនក្នុងបណ្ដាញសង្គមបាននាំគ្នាបពែកប្រពួនបដោតការយកចិត្តទុកដាក់ទៅលើរូបថតនៃស្រីមេញដែលអាយដាមសៀងណាំប្រកាសក្តែងក្តែងនឹងក្រុមដំណើរខ្មែរយកមកផ្គុំបំផោងបន្ថែមថារូបថត នៃលោកស្រីថឹមវជ្ជរាចំពោះខ្ញុំពុំយកចិត្តទុកដាក់នឹងរូបថតនោះទេហើយក៏គ្មានអវ័យចម្លែកឡើយព្រោះខ្ញុំបានសន្និដ្ឋានយ៉ាងច្បាស់រួចហើយតាំងពីមុនពេលខ្ញុំចាប់សរសេរអត្ថបទសើបអង្កេតតើថឹមផលីនហៅបឺតសម្រាប់កូនអ្នកណាម្លេះប្រហែលជួនណានជនខ្មែរខ្លះអាចនៅចាំថាតាមអត្ថបទចុះថ្ងៃទី23ខែសីហាឆ្នាំ2023ខ្ញុំបានសរសេរថាពុំយល់ឡើយនឹងលេចចិញនៅសម្បត្តិឆ្លងឆ្លាយស្នេហាឬអវ័យផ្សេងទៀតពុំនឹកស្មានដល់សម្រាប់ចងរូប លោកសិនស៊ីសមុទ្រទៅនឹងលោកស្រីវជ្ជរាមនខានសូមបញ្ជាក់ថាអវ័យដើរខ្ញុំចំណាយពេលយ៉ាងច្រើនតាមដានអានស្ដាប់ដោយយកចិត្តទុកដាក់គឺអត្ថបទចំនួន6ទំព័រ ដែលជាសេចក្តីរាយការណ៍អំពីដំណើររោគការពិតនៃរឿងក្មួយបឺតសម្្រាច់សរសេរដោយអាយដាមសៀងណាំចុះថ្ងៃ18ខែតុលាឆ្នាំ2023នោះទៅវិញត្រង់ក្រុមសា1នៃសេចក្តីរាយការណ៍ចំនួន6តម្ពរសរសេរដោយអាយដងស្ៀងណាំចុះថ្ងៃ18ខែតុលាឆ្នាំ2023ធ្វើឲ្យខ្ញុំកាន់តែកមន្ទិលនិងអស umn ាជក្នុងតម្ពរទី1វិជ្ជខណ្ឌទី5បានសរសេរក្នុងន័យថាលោកធីមភេលិននិយាយក៏ហក់ឲ្យសរសេរចុះក្នុងប្រវត្តិ9តម្ពរថា ថងជាឪពុកបង្កើតរបស់លោកយាយកងសាទនិងលោកស្រីធឹមវិចរានៅថ្ងៃទី20ខែសីហាឆ្នាំ2023លោកយាយកងសាទជម្រាបឯកឧត្តមសៀងណាំថាឪពុកបង្កើតរបស់គាត់ឈ្មោះខាំសេងរិតហៅតាសុនរីឯតាហងជាឪពុកចុងរបស់គាត់ប៉ុន្តែត្រឡប់ក្រោយទៅទូសនាស្ដាប់ការផ្ដល់សម្ភារជាមួយក្រុមដំណើរផ្លែដែលដាក់ផ្សាយជាសាធនៈនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ក្រោមចំណងជើងថាសិច្ញាសំខាន់3រូបចេញមុខបញ្ជា រឿងលោកបឺតសម្្រាច់លោកជ័យកងសាតបានបញ្ជាក់ថាតាហងជាឪពុកពំខើញឬឈ្មោះឪពុកចុងខំសែនរិតហៅតាសនទេខែដល់វ័យเติบមួយខែបន្តមកសោះលិចឪពុកចុងបន្តថែមបែបនេះហើយរហូតដល់ថ្ងៃទី20ខែសីហាឆ្នាំ2023เติบអាយដាមសៀងណាំបញ្ចេញឪពុកចុងរបស់លោកជ័យកងសាតនិងលោកជ័យធីមវិចរាចំណុចនេះប្រកាសថាអាយដាមសៀងណាំព្យាយាមលុបលាងភៀបអាម៉ាស់ដែលត្រូវលោកធំប៉លីនហៅបឺតសម្្រាច់ phut កោះហើយរូបអាយដាមចោះក្នុងជីវៈប្រ គាត់ចំនួន9តម្ពរក៏ហាត់ជួនណានទៅជន់ខ្មែរនាយងាយយល់គឺភូតតគ្នាលើសពីនេះទៀតគោលបំណងសំខាន់នៃការបញ្ចេញឪពកចុងរបស់លោកយាយកងសាទនិងលោកយាយធឹមវិចរាគឺអេដាមសៀងណាំមានចេតនាយ៉ាងច្បាស់ថា តុបតុលនឹងសមត្តកម្មរបស់លោកសុយសែនសីហៈដែលធ្វើប្រ মাণ វិធីបោកដោះអាយុតាមប័ណ្ណជីវសាស្រ្តនិងវិភាកឃើញថាតាហងស្លាប់តាំងពីឆ្នាំទូរសវ័ត50ពុំមានតាហងរត់ទៅឡាវនៅទូរសវ័ត70ដោយការអ้างរបស់លោកយាយកងសាដនោះទេចំណុចគួរគាត់សមគលគឺជីវប្រវត្តិ9តម្ពေါ်និងសម្ភារផ្ទាល់ជាមួយក្រមដំណើរខ្មែរសខេកកម្មទាំងពីរនេះបានបញ្ជាក់ច្បាស់ថាតាហងជាឪពុកបង្កើតរបស់លោកយាយកងសាដនិងលោកយាយធីមវិចរារីឯសិក្តីរាជការ6តម្ពေါ် កិច្ចការតែមួយគាត់តើត្រូវជឿមួយណាសូមជួនណានវិជົນខ្មែរពិចារណាតាមការគួរតេតតងតឹងករណីអពុកចុងនេះលោករិទ្ធមិត្តភិមិញនៃខ្ញុំមានជំនាញពូកែនិយាយបានឈឺចិត្តត្រូលបានបញ្ចេញទស្សនៈយ៉ាងចម្លែកនិងគូឲ្យគាត់សមកលថាបុលតាមស្ដាប់ទៅពូជយេគូម្ដាយរបស់យេសាតនឹងពុំធម្មតាទេវើយខ្ញុំសួរភ្លាមពុំធម្មតាយ៉ាងម៉េចរិទ្ធលោករិទ្ធតបអឺគិតមើលទៅយេគូប្តី2យេធីមវិជារាប្តី3គឺពូចម្លែកចាយប្តីចុះនឹងណាខ្ញុំហ៊ូ ចិត្តនឹងការវិភាគនេះហាក់ពុំទាន់អស់ចិត្តលោករិទ្ធវិភាគបន្តឯងឆ្ងល់រឿងមួយពូម៉ាពំដឹងបុលឯងនិងអ្នកដតីគិតដូចឯងដែរអត់បុលឯងវិភាគឃើញថាលោកតាធំឈៀតជាឪពុកបង្កើតរបស់លោកបឺសម្្រាច់ប៉ុន្តែតាមជីវប្រវត្តិ9តម្ពរសរសេរដ ਾਇ សៀងណាំថាកាលនៅក្មេងបឺសម្្រាច់ត្រូវលោកធំឈៀតវាយធ្វើបាបខ្លាំងណាស់រហូតដល់យកដៃទៅច្លក់នៅក្នុងទឹកដៅទៀតផងបើឪពុកបង្កើតហេតុអ្វីធ្វើបាបកូនខ្លាំងបែបនេះសំតែគាត់នឹងជាឪពុកចុងឬពំនូទៀតស្អាត លោកជេកងសាដលួចទៅសហ ਾਇ យស្មន់ផើមជាមួយអ្នកណាតិដឹងព្រោះពូចគាត់នឹងចាយប្តីភុយណាបុលខ្ញុំកប់យបល់ហួចចិត្តនិងសមតិកម្មចម្លែកនេះខ្ញុំតបថាវិញឆ្ងាយមលិះរិទ្ធអារឺនឹងចាកពីប្រធានតាធមភលីនហៅបឺតសម្្រាចកូនអ្នកណាហើយតាជុនណានឹងជុនខ្មែរយល់យ៉ាងណាចំពោះសមតិកម្មចម្លែករបស់លោករិទ្ធក្នុងជីវៈប្រវត្តិរបស់លោកបឺតសំ្រាចចំនួន9តំព័រសរសេរដោយអាយដាមសៀងណាំចុះថ្ងៃទី29ខែមិថុនាឆ្នាំ2023ខ្ញុំព្យាយាម ពុំចោតប្រកាសថាភូតកុហកឡើយខ្ញុំប្រា៎ពីត្រឹមតែពុំប្រអកដីប៉ុណ្ណោះប៉ុន្តែចម្ពោះសេចក្តីរាយការណ៍ចំនួន6តម្ពររៀបរាប់អំពីដំណើររោគការបាត់នៃរឿងខ្មួយបឺតសម្្រាច់សរសេរដោយអាយដាមសៀងណាំចុះថ្ងៃទី18ខែតុលាឆ្នាំ2023វិញខ្ញុំហ៊ាននិយាយពេញមាត់ថាអាយដាមសៀងណាំលោកថាំផេលីនហៅបឺតសម្្រាច់ខ្មួយវរៈវារនីបាននឹងកំពុងរួមដៃគប់កឹតគ្នាប្រដិតរឿងភូតកុហកជូនអ្នកជំនន់ខ្មែរយ៉ាងប្រកបទោះយ៉ាងណាក្តីពូសោមអកຸນចម្ពោះ ខ្មួយវរៈវារានីដែលបានបញ្ចេញសេចក្តីរិការផូតកហកនេះដែលផ្ដាល់ឱកាសជូនជុនជុនណានុជនពិសេសអ្នកដែលចាំតែចេះថ្មេះដៀលប្រមាថខ្ញុំថាស្រាវជ្រាវឈួតឈួតវិភាកឡប់ឡាភ្លឺភ្នែកនឹងយល់តើអ្វីទៅវិធីសាស្ត្រស្រាវជ្រាវវិភាកប៉ិតប្រកាសនិងប្រកបដោយលក្ខណៈវិទ្យាសាស្ត្រដូច្នេះសូមខ្ួយវរៈវារានីកែចំណងជើងនៃសេចក្តីរិការទៅដំណើររកការប៉ិតប្រដិតផ្សំនៃរឿងខ្ួយបឺតសម្្រាច់វិញសូមអីដាមសៀងណាំលោកថាំផេលិនហា បឺតសម្្រាច់ក្មួយវរៈវរនីកំទនអាលចរឡោតកំទនអាលលោតកំទនអាលចោងអខេតនឹងខ្ញុំនៅព្រឹកថ្ងៃច័ន្ទទី23ខែតុលាឆ្នាំ2023ខ្ញុំនឹងបង្ហាញផោះតាងជូនជូណាណជនខ្មែរថាសេចក្តីរាយការណ៍នោះភូតកុហកយ៉ាងណាខ្លះពេលនេះខ្ញុំក្រនតែគូបញ្ជាជូនជូណាណជនខ្មែរមេត្តាចោទសំណួរថាជីវៈប្រវត្តិ9ទំព័រពំប្រអក្រដីនិងសេចក្តីរាយការណ៍6ទំព័រភូតកុហកទៅហើយតារូបថតស្ត្រីម្នាក់ដែលទៅប្រកឃើញនិង ឱកាសថារូបថតនៃលោកស្រីធម្មចរាពិតឬខ្លែងខ្លាយខ្ញុំពុំវិភាគករណីរូបថតនេះទេទុកឱកាសជូនជំន្នានជនខ្មែរពិសេសអ្នកបច្ចេកយាទេអេអាយជួយចែកវេកញែកតាមយថាហេតុចោះសូមចងចាំថារូបថតមួយសញ្ញកនោះពុំមានតំនឹងគ្រប់គ្រាន់ខាងផ្លូវច្បាប់សម្រាប់ធ្វើជាសក្ខីកម្មបញ្ជាក់ថាលោកធម្មផលីនហៅបឺតសម្រាប់ជាកូនប្រុសអត្តខាន់ស្លារបស់លោកស៊ិនស៊ីសមុទ្រឡាយមុននិងបច្ចុប្បន្នខ្ញុំសូមក្មួយវិរៈវរនីជួយកសပ်ជម្រាបអាកាដឹម ជា5នឹងលោកធំផលិនហៅបឺតសម្រេចតាំងចិត្តឲ្យស្ងប់និងចូលរួមលេខលបែងតើធំផលិនហៅបឺតសម្រេចកូនអ្នកណានេះតាមផ្លូវស្មារតីសតិបញ្ញាប្រកបដោយសុជីវធគុណធសច្ចធយទធ